ចាសូមគោរពជំរាបសួរអំពូមីងបងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូនេះគឺជាកម្រងវីដេអូដែលបង្ហាញអំពីវត្តមានមិត្តរួមថ្នាក់របស់ខ្ញុំហើយនិងគ្រូបង្រៀនរបស់ខ្ញុំហើយនេះគឺជាអ្នកគ្រូដ៏ស្រស់ស្អាតរបស់ខ្ញុំគាត់ឈ្មោះថាស៊ីវ៉ាគាត់ពិតជាពូកែហើយនឹងចិត្តល្អហើយនឹងជួយទំនុកបម្រុងពួកយើងហើយនេះគឺជាមិត្តភក្តិហើយក៏ជាសមាជិកក្រុមពិសេសរបស់ពួកខ្ញុំដែរគាត់ឈ្មោះថាជូលីអូគាត់មកពីប្រទេសទីម៉័រគាត់ជាមនុស្សម្នាក់សុភាពរាបសារហើយគឺជួយទុកធរៈការងារក្រុមបានច្រើនមែនទែនហើយទៅអត់សូវចេះមាត់ទេនៅក្នុងក្រុមហ្នឹងហើយនេះគឺជាធីមគេចឹងអាចនិយាយថាជា team leader នៅក្នុងក្រុមគាត់គឺជាជនជាតិម៉ាឡេស៊ីហ្នឹងគាត់ឈ្មោះថាអាហ្វីហ្វីគាត់គឺប៉កែមែនតើហើយការបរៀនរបស់គាត់ក៏ល្អដែរគាត់ចេះច្រើនមែនតើហើយរៀនពីគាត់បានច្រើនមែនតើហើយនេះគឺជាវូនៅក្នុងថ្នាក់គាត់គឺជាបរិសុទ្ធដែលក្មេងជាងគេលំដាប់ទី2គាត់គឺជាគ្រូគណិតវិទ្យាគាត់មកពីប្រទេសវៀតណាមហើយគាត់ប៉កែខាង ICT មែនតើគាត់អាចជា generate កម្មវិធី simulation ចេញពី AI បានភ្លាមហើយនៅក្នុងការងារក្រុមគឺគាត់ជួយច្រើនទៅលើផ្នែកនេះហើយនេះគឺជាបងប្រុសស៊ីគីតគាត់មកពីប្រទេសឥណ្ឌូនេស៊ីជួបគាត់ដំបូងគាត់អត់សូវចេះមាត់ទេហើយមើលទៅកាចតែដល់ពេលយើងធ្វើការមួយគាត់យូរទៅបណ្ដាគាត់រស់រាយហើយក៏ប្លែកហើយនេះគឺជាបងប្រុសសុខាជាងគេនៅក្នុងថ្នាក់គាត់ជាជនជាតិប្រ៊ុយណេហើយនេះគឺជាមិត្តភក្តិដែលគ្រូរបស់គាត់មកមួយគ្នាហ្នឹងពួកគាត់ទាំងពីរហ្នឹងគឺជាសិស្សបកកាយហើយស្ងៀមស្ងាត់មែនទែនពេលរៀនហើយបន្តមកទៀតនេះគឺជាបងប្រុសជនជាតិម៉ាឡេស៊ីដែរគាត់ចិត្តល្អមែនតើគាត់បាននាំពួកខ្ញុំជនជាតិខ្មែរហ្នឹងគឺជាស្លាងមើលពីប្រទេសហ្នឹងហើយនេះគឺជាបងប្រុសជនជាតិឥណ្ឌូនេស៊ីគាត់ជាមិត្តភក្តិរបស់បងស៊ីគីតខាងមុខហ្នឹងហើយគាត់កំ pl ែងហើយនេះគឺជាបងប្រុសដែលមកពីប្រទេសឥណ្ឌូនេស៊ីនេះដែរគាត់ជាអ្នករៀននៅស្ថាប័នអសរមាត់ហើយគឺជាបងស្រីបងស្រីយូណាគាត់ប្រៀបដូចជាម្ដាយអញ្ចឹងនៅក្នុងថ្នាក់ហ្នឹងគឺគាត់ទិញអាហារទិញនំមកចែកគ្រប់គ្នារាល់ម៉ោងរាល់ពេលគាត់ថាពួកខ្ញុំនឹងរៀនគឺ stress ណាស់អញ្ចឹងត្រូវមានអាហារញ៉ាំត្រូវមានរបស់ទៅពួកគាត់ take care សិស្សនៅក្នុងថ្នាក់ហ្នឹងទៅគាត់ take care ទាំងអស់គ្នាហ្មងហើយនេះគឺជាស្រីស្អាតប្រចាំថ្នាក់របស់ខ្ញុំហ្នឹងគាត់ក្មេងមែនតើហើយអ្នកទាំងអស់គ្នាជឿអត់ថាគាត់មានគ្រួសារហើយមានកូនមួយអាយុដូចជា3ឆ្នាំ4ឆ្នាំហ្នឹងហើយនេះគឺជាម៉ាសានៅក្នុងថ្នាក់គឺ cute មែនតើក្មេង cute ហើយឆ្លាតហើយនេះគឺជាបងប្រុសមកពីប្រទេសទីម៉័រគាត់ក៏អត់សូវមាត់ដែរពេលរៀនហើយនេះគឺជាតារាកំ pl ែងប្រចាំថ្នាក់គាត់កំ pl ែងមើលទៅមុខគាត់ទៅគឺដឹងហើយក្នុងថ្នាក់គឺសើចនឹងគាត់ជាងគេពិសេសនៅពេលដែលគាត់សម្ដែងរឿងមុនពេលយើងបញ្ចប់វគ្គសិក្សាហ្នឹងណាគាត់ឈ្មោះថាហ្គារីមើលមុខគាត់មាំអញ្ចឹងឯងប៉ុន្តែក៏ pl ែងស្ងួតចាអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនដែលបានចូលមកទស្សនាហើយជួបគ្នានៅវីដេអូក្រោយទៀតអរគុណ